បាទគ្រប់ជំរាបសួរដល់បងបងបងប្អូនទាំងអស់ដែលកំពុងតែទស្សនានៅកម្មវិធីពន្លឺសុខភាពបាទបាទហើយកម្មវិធីពន្លឺសុខភាពមានការឧបត្ថម្ភដោយក្រុមហ៊ុន EBC បាទក្រុមហ៊ុន EBC ជាក្រុមហ៊ុនដែលមានប័ណ្ណពិសោធន៍ជាង20ឆ្នាំហើយនៅក្នុងការដោះស្រាយសុខភាពជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់បាទ3ចំណុចនេះសំខាន់ណាស់បងបងប្អូនបាទបើសិនតែត្រូវការដោះស្រាយបញ្ហាសុខភាពណាមួយដែលកន្លងមកដោះស្រាយមិនទាន់ចេញបាទសូមអញ្ជើញតាក់ទងមកផ្ទះលេខ266ផ្លូវលេខ150ខាងក្រោយមន្ទីរពេទ្យប្រកាសសមៈចម្ងាយ250ម៉ែត្រណាបងបងប្អូនអាចទំនាក់ទំនងមកប្រសិនបើត្រូវការលេខទូរស័ព្ទមាន3ប្រព័ន្ធបាទគឺ012 98 1125 015 98 1125 088លេខ8 98 1125បាទអញ្ចឹងយើងមាន3ប្រព័ន្ធនេះឯងបើសិនត្រូវការណាបាទអឺជាទូទៅក្រុមហ៊ុន ABC យើងតែងតែផ្ដល់ចំណេះដឹងបាទចំណេះដឹងហ្នឹងគឺធ្វើឡើងតាមរយៈប្រព័ន្ធ YouTube បាទអញ្ចឹងបងបងប្អូនប្អូនដែលមានបំណងចង់ចេះចង់ដឹងចង់ស្វែងយល់ពីរឿងសុខភាពដែលគឺថាអាចអញ្ជើញចូលមើល YouTube បាទដោយវាយពាក្យថា EBC ពន្លឺសុខភាព EBC ជាភាសាអង់គ្លេសហើយដក clear តិចទៅអក្សរខ្មែរពន្លឺសុខភាពណាបាទចំណែក Facebook យើងមាន2មានមួយឈ្មោះប៉ាងលីហឹងមួយទៀតឈ្មោះប៉ាងយឿនណាហើយ Page ហ្នឹងមាន3 Page ហ្នឹងមាន EBC ពន្លឺសុខភាព1មានឈ្មោះប៉ាងលីហឹងមួយហើយប៉ាងលីហឹង EBC 1ណាហើយទូរស័ព្ទ3ប្រព័ន្ធអញ្ចឹងមានអស់ហើយមានតាំងពី Page មានតាំងពីទូរស័ព្ទមានតាំងពី Facebook YouTube ណាប្រសិនបើបងបងប្អូនត្រូវការអាចតាក់ទងណាអាចតាក់ទងមកតាមរយៈមួយណាក៏បានបាទហើយថ្ងៃនេះមុននឹងចូលប្រធានបទក៏ជម្រាបជូនដែរថាបាទមានគំនិតគួរពិចារណាសម្រាប់សុខភាពហ្នឹងគឺអ្នកគឺជាមនុស្សម្នាក់គត់ដែលទទួលខុសត្រូវចំពោះសុខភាពរបស់លោកអ្នកបើអ្នកចង់បានសុខភាពល្អអ្នកប្រកបជាបានបាទមានន័យថាយើងម្នាក់ហ្នឹងគឺយើងទទួលខុសត្រូវខ្លួនឯងសុខភាពมันអាចទៅបន្ទោសអ្នកណាបានទេតែឈឺហ្នឹងគឺដោយសារខ្លួនឯងជាក៏ដោយសារខ្លួនឯងបាទអញ្ចឹងវាអត់អាចបន្ទោសអ្នកនេះអ្នកនោះអីទេបើយើងមិនចង់ឈឺទេយើងសិក្សាយើងរៀនសូត្រយើងស្ដាប់យើងស្វែងយល់ហើយយើងថែទាំទៅវាអត់ឈឺទេហើយតែបើយើងមិនថែទាំមិនស្ដាប់មិនយល់អាហ្នឹងវាគង់តែឈឺនឹងឯងអញ្ចឹងរឿងសុខភាពនេះវាជាកំហុសរបស់យើងផ្ទាល់បាទសិក្សាឲ្យស៊ីជម្រៅជាកំហុសរបស់យើងផ្ទាល់អីបើយើងចង់ជាយើងស្ដាប់ទៅណែដូចមានប្រធានបတ်ល្អល្អចេះយើងស្ដាប់ទៅយើងថែទាំទៅយើងដឹងទៅអាហ្នឹងវាអត់ងាយឈឺហើយបើឈឺល្មមមកយើងឆាប់ជាទៀតដោយសារយើងដោះស្រាយទាន់ពេលណែចង់ពន្យល់អញ្ចឹងណាបាទឥឡូវចូលទៅដល់ជំងឺរបេងឆ្អឹងបាទថ្ងៃនេះនិយាយរឿងរបេងឆ្អឹងណែបងបងប្អូនក៏ធ្លាប់ដឹងដែររបេងឆ្អឹងរបេងសួតអីហ្នឹងគឺធ្លាប់ឮណាបាទអញ្ចឹងឥឡូវលបេងជំងឺលបេងហ្នឹងវារបៀបម៉េចលបេងឆ្អឹងគឺវាលបេងនៅកន្លែងឆ្អឹងហ្នឹងដឹងហើយណាបាទឥឡូវនេះយើងចូលទៅដល់ថាតើអ្វីជាជំងឺរបេងហ្នឹងបានបញ្យល់ភាសាហើយណាជំងឺរបេងជាប្រភេទជំងឺរលាកដែលបង្កឡើងដោយបាក់តេរីបាទជាប្រភេទជំងឺរលាកបង្កឡើងដោយបាក់តេរីណាគេថាអាហ្នឹងវាលាកណាលាកតាណាអញ្ចឹងទៅហើយអាលៀកនេះមិនមែនអាលៀកដោយអីផ្សេងអាលៀកដោយមេរោគដោយបាក់តេរី
បាទដូចល្បែងសួតអញ្ចឹងអាលាកដោយបាក់តេរីដូចគ្នាណាគាត់ថាវាលាកថងសួតអាហ្នឹងគេហៅល្បែងសួតទៅឃើញទេប៉ុន្តែចង់ចាំថាអាហ្នឹងគឺជាជំងឺដែលបង្កឡើងឲ្យមានការលាកដោយបាក់តេរីណាដោយមេរោគបាក់តេរីជាទូទៅវាប្រហាសួតហៅថាល្បែងសួតឃើញទេប៉ុន្តែបាក់តេរីក៏វាប្រហាផ្នែកដទៃទៀតដូចជាឆ្អឹងកងខ្នងហៅថាល្បែងឆ្អឹងឃើញទេបាទអញ្ចឹងយើងមានល្បែងឆ្អឹងហ្នឹងវាប្រហាឆ្អឹងហៅថាល្បែងឆ្អឹងណាវាប្រហាខួរក្បាលហៅថាល្បែងខួរក្បាលឬក៏រលាកស្រងខួរណាឬវាប្រហាកពេញទឹកហៅថាល្បែងកពេញទឹកឬហៅថាល្បែងកូនកណ្ដោអញ្ចឹងយើងមានល្បែងសួតយើងមានល្បែងឆ្អឹងយើងមានល្បែងខួរក្បាលហើយល្បែងកូនកណ្ដោល្បែងកពេញទឹកហ្នឹងអញ្ចឹងមានប្រភេទអញ្ចឹងបងបងប្អូនណាវាសន្តានវាដូចតែគ្នាទេបាទអត់មានខុសគ្នាទេគ្រាន់តែថាស្រ័យទៅលើតើបាក់តេរីវាវាយប្រហានៅកន្លែងណាបាទវាយប្រហាចំកន្លែងណាមួយណាហៅកន្លែងហ្នឹងថាល្បែងហ្នឹងឯងដូចល្បែងឆ្អឹងល្បែងអីចេះទៅបាទយើងមើលរូបភាពនេះបញ្ជាក់ជូនបងប្អូនបានជ្រាបណាបាទបាក់តេរីវាយប្រហាសួតហៅថាល្បែងសួតស៊ីសួតវាយប្រហាគឺពេញទឹកហៅថាល្បែងគឺពេញទឹកមើលឃើញទេអាហ្នឹងគឺពេញទឹកនៅកយើងស្អីពេញទឹកណាហើយបើឆ្អឹងវាវាយប្រហាឆ្អឹងខូចឆ្អឹងរំទេឆ្អឹងខូចអស់កូមខ្នងអីចឹងទៅព្រោះវាស្រត់ឆ្អឹងអស់ទៅណាពុកខូចអស់ងាប់ឆ្អឹងអស់អររបេងគួរក្បាលអាលាកស្រោមគួរចឹងទៅបាទអញ្ចឹងហ្នឹងគឺមានប្រភេទរបេងបែបចឹងច្រើនណាបងប្អូនឥឡូវចូលទៅដល់ជំងឺរបេងឆ្អឹងជំងឺរបេងឆ្អឹងជាជំងឺដែលវាយប្រហារទៅលើផ្នែកឆ្អឹងជាពិសេសឆ្អឹងកងខ្នងនិងឆ្អឹងសន្លាក់បាទវាច្រើនទៅវាយប្រហារអញ្ចឹងបងប្អូនច្រើនទៅវាយប្រហារទៅលើកន្លែងពីរហ្នឹងសំខាន់ណាបាទសំខាន់ដល់កន្លែងឆ្អឹងកងខ្នងហើយឆ្អឹងសន្លាក់ហ្នឹងឯងសម្បូរជាងគេគឺឆ្អឹងកងខ្នងហ្នឹងនេះនៅល្បែងឆ្អឹងវៃប្រហាអញ្ចឹងហ្នឹងបាទខ្លាំងជាងគេហ្នឹងអញ្ចឹងហើយបានជាទូទៅភាកច្រើនតែល្បែងឆ្អឹងហ្នឹងច្រើនខូចអាឆ្អឹងកងខ្នងហ្នឹងបាទអញ្ចឹងជំងឺរបេងឆ្អឹងជាជំងឺរបេងដែលវាយប្រហាទៅលើផ្នែកឆ្អឹងជាពិសេសឆ្អឹងកងខ្នងនិងសន្លាក់ជំងឺនេះបង្កឲ្យមានការខូចទ្រង់ទ្រាយឆ្អឹងធ្ងន់ធ្ងររហូតដល់កែលែងកើតហើយអាចពិការនិងគ្រោះថ្នាក់ដល់ជីវិតបានបាទនឹងបើធ្ងន់ធ្ងរវាខូចឆ្អឹងកែលែងកើតហើយមានន័យថាឆ្អឹងនឹងខូចទ្រង់ទ្រាយអីអស់កែលែងបានណារហូតដល់ពិការមួយជីវិតអីក៏មានដែរបាទហើយពិការអ្នកខ្លះក៏ធ្ងន់ធ្ងររហូតដល់ស្លាប់ក៏មានដែរណាអញ្ចឹងมันអាចនឹងធ្វើប្រហែលបានទេបងបងប្អូនណាជំងឺនឹងបាទយើងមើលរូបភាពឃើញទេបាទនេះគឺខូចឆ្អឹងកងខ្នងអូខូចឆ្អឹងកងខ្នងបាទកន្លែងនេះគឺឆ្អឹងកងខ្នងនឹងខូចបាទហើយឆ្អឹងជើងសន្លាក់ប្រអប់ជើងនេះខូចល្បែងហ្នឹងខូចហ្នឹងគេមើលរូបភាពដឹងណានឹងកាយអត់មានកើតទេចប់ហើយហ្នឹងបាទនឹងបញ្ជាក់ជូនឲ្យបានជ្រាបចឹងបាទរោគសញ្ញានៃជំងឺរបេងឆ្អឹងណាឥឡូវមានរោគសញ្ញាបែបណាខ្លះយើងជួយមើលទាំងអស់គ្នាបាទរោគសញ្ញានៃជំងឺរបេងឆ្អឹងគឺឈឺចាប់មានសភាពទន់នៅកន្លែងដែលរលាកបាទកន្លែងរលាកហ្នឹងគឺវាឈឺចាប់ទៅហ្នឹងហើយវាទន់ដោយសារវារលាកអាលាកឆ្អឹងវាប៉ះពាល់មកដល់សាច់ហើយបាទព្រោះសាច់វាអោបឆ្អឹងអញ្ចឹងវាមានសភាពបែបហ្នឹងបាទឈឺចាប់មានសភាពទន់នៅកន្លែងដែលរលាកបាត់បង់មុខងារកន្លែងឆ្អឹងរលាកឬពិបាកធ្វើចលនាបាទ
អានឹងតកាលណាវាលាអីវាខូចឆ្អឹងវាធ្វើចលនាបានទេអញ្ចឹងមុខងារឆ្អឹងកន្លែងហ្នឹងគឺបាត់បង់ហើយណាអញ្ចឹងបញ្ជាក់ជូនដល់ឲ្យច្បាស់អញ្ចឹងហើមជុំវិញឆ្អឹងបាទច្រើនតែហើមអាដំបងដំបងហ្នឹងណាបាទសភាពដំបងដំបងហើមជុំវិញឆ្អឹងអញ្ចឹងបាទហើមដូចយើងអាលាកស្លាក់អីដែរហ្នឹងប្រហាក់ប្រហែលគ្នាហ្នឹងនិយាយចំវាស្ដៀងដូចគ្នាគាត់ថាភាកច្រើននៃជំងឺរបេងឆ្អឹងវាច្រើនវាយប្រហារទៅលើឆ្អឹងកងខ្នងហើយឆ្អឹងស្លាក់ហ្នឹងក៏ចឹងដែរម្រាមដៃម្រាមអីហ្នឹងហើយជំងឺស្លាក់ហ្នឹងវាប្រហាក់ប្រហែលគ្នាដែរនិយាយទៅមិនសូវជាខុសគ្នាអីណាស់ណាទេតែបើស្លាក់វានៅកែបានខ្លះតែបើរបេងឆ្អឹងទៅចូលដល់កម្រិតធ្ងន់នេះងក់ឆ្អឹងហ្នឹងងាប់បណ្ដោយណាជើងហ្នឹងទៅជាខូចនិយាយខូចត្រង់ព្រៃបណ្ដោយបាទហ្នឹងចឹងទី4ខូចសាច់ដុំបាទខូចសាច់ដុំមកកន្លែងដែលលាកហ្នឹងអាសាច់ដុំកន្លែងដែលវាមានធម្មតាយើងវាមានសាច់ដុំនៅកន្លែងឆ្អឹងមួយមួយជាប់ហ្នឹងណាអញ្ចឹងវាខូចអាហ្នឹងបាទវាខូចសាច់ដុំណាអញ្ចឹងបងៗមកស្វាត់សាច់ដុំខូចសាច់ដុំណាបាទទី5ខូចទ្រង់ទ្រាយស្លាក់ឃើញទេបាទខូចទ្រង់ទ្រាយស្លាក់ហ្នឹងក៏មានណាទី6ខូចទ្រង់ទ្រាយឆ្អឹងបាទរោគសញ្ញាដែលច្រើនជាងគេហ្នឹងច្រើនតែរោគសញ្ញាប្រភេទកូចទ្រង់ទ្រាយឆ្អឹងកងខ្នងអញ្ចឹងអាហ្នឹងរោគសញ្ញាហ្នឹងច្រើនណាស់បាទឆ្អឹងនឹងខូចវាចវេអស់លែងពុកវាមិនដូចអាពុកឆ្អឹងវាផុយអានេះអត់ទេឆ្អឹងហ្នឹងងាប់យកបណ្ដោយណាវាស្វាត់តែងាប់យកវាលែងរស់ឆ្អឹងលែងរស់វាច្រើនអញ្ចឹងទី7គ្រុនណាបែកញើសពេលយប់អាហ្នឹងគឺច្រើនតែរោគសញ្ញាដំបងដំបងបាទបើរោគសញ្ញានេះច្រើនតែវាវាយប្រហារអស់ហើយនេះរោគសញ្ញាអស់នេះមានន័យថាវាវាយប្រហារហើយហើយបាទដំបងនេះវាគ្រុននេះវាច្រើនអញ្ចឹងគ្រុនបែកញើសពេលយប់អីបាក់តេរីវាចូលដំបងណាអញ្ចឹងយើងចំណាំផងបើសិនមានបញ្ហាអញ្ចឹងហើយយើងធម្មតាយើងអាចនឹងមានជួបប្រទះជាមួយនឹងអ្នកដែលកើតជំងឺរបេងសួតណានៅជាមួយអ្នករបេងសួតអីអញ្ចឹងបើសិនមានអញ្ចឹងហើយវាមានរោគសញ្ញាអាហ្នឹងយើងប្រុងជើងការហើយទៅមានន័យថាយើងត្រូវរៀបចំចាត់ចែងហើយទៅកុំទុកមកពិនិត្យអីយ៉ាងណាអាហ្នឹងបើអាចណាបើមិនអញ្ចឹងទេខ្លាចវាហូរពេលវាធ្ងន់ធ្ងរវាបាក់ជាបាក់ណាបាទអញ្ចឹងបងប្អូនមើលទៅរោគសញ្ញាទាំងអស់ហ្នឹងហើយដែលជាសញ្ញាបង្ហាញតាក់ទងទៅនឹងជំងឺរបេងឆ្អឹងណែមានអញ្ចឹងហ่ะហើយរោគសញ្ញាខ្លះវាថ្មីថ្មីរោគសញ្ញាខ្លះវាជារោគសញ្ញាដែលកើតវាវាយប្រហារនេះរោគសញ្ញាដែលវាវាយប្រហារហើយបាទខូចទ្រង់ទ្រាយឆ្អឹងខូចទ្រង់ទ្រាយប្រអប់ជើងនឹងឯងបាទណែសាររោគសញ្ញាដែលវាវាយប្រហារខូចបាទនឹងឃើញហើមជុំវិញឆ្អឹងខូចសាច់ដុំណែខូចទ្រង់ទ្រាយស្លាក់ណែខូចទ្រង់ទ្រាយឆ្អឹងណែបាទហើយនេះគ្រុនបែកញើសអីហ្នឹងជារោគសញ្ញាដំបងអូខេឥឡូវចូលទៅដល់មូលហេតុដែលនាំឲ្យកើតជំងឺរបេងឆ្អឹងសំណួរសួរថាម៉េចបានកើតឲ្យជំងឺរបេងឆ្អឹងហ្នឹងជំងឺរបេងឆ្អឹងកើតឡើងដោយសារតែបាក់តេរីជំងឺរបេង Mycobacterium TB បាទកើតឡើងដោយសារបាក់តេរីហ្នឹងបាទរៀលដាលចេញពីសួតទៅដល់ឆ្អឹងឃើញទេមានន័យថាមនុស្សហ្នឹងមានជំងឺរបេងសួតណាអាចមានជំងឺរបេងសួតហើយក៏គាត់អាចកើតជំងឺរបេងឆ្អឹងនឹងទៀតដោយសារបាក់តេរីវារៀលចេញពីនឹងទៅអានឹងមួយណាឬក៏អ្នកជំងឺ
ណាឬក៏អ្នកជំងឺឆ្លងបាក់តេរីតាមរយៈកំហាកកដាស់អកណាហើយបាក់តេរីជ្រៀតចូលតាមឈាមទៅដល់ឆ្អឹងចាប់ដើមបង្កការរលាកដោយមិនបានឆ្លងកាត់សួតអានេះក៏មានដែរបាទជួនកាលគាត់កើតជំងឺរបេងឆ្អឹងតែអត់បានកើតជំងឺរបេងសួតទេណាដោយសារគាត់ឆ្លងណោះតាមរយៈការអកការកដាស់អីចឹងទៅណាណាដល់អញ្ចឹងទៅអាបាក់តេរីហ្នឹងវាអត់ចូលទៅដល់សួតទេវាចូលទៅដល់ផ្នែកណាមួយហើយវាជ្រៀតចូលទៅក្នុងឆ្អឹងយកតែម្ដងតាមរយៈឈាមហើយណាអញ្ចឹងវាចូលទៅដល់ឆ្អឹងវាទៅបង្កការរលាកឆ្អឹងនោះដោយអត់មានចាំបាច់ឆ្លងកាត់សួតទេណាអាហ្នឹងគឺវាអាចមកអញ្ចឹងដែរណាអញ្ចឹងអាហ្នឹងគឺក៏កើតជំងឺរបេងឆ្អឹងដូចគ្នាគ្រាន់តែប្រភេទការឆ្លងគាត់ថាបើសិនមនុស្សនោះកើតជំងឺរបេងសួតប្រឈមនឹងកើតជំងឺរបេងឆ្អឹងនឹងច្រើនជាងនៅប្រឈមណាបាទប៉ុន្តែបើយើងនិយាយថាជំងឺរបេងសួតនិងជំងឺរបេងឆ្អឹងណាកើតច្រើនជាងរបេងសួតច្រើនបាទរបេងសួតច្រើនរបេងឆ្អឹងនេះមួយមួយទេមិនសូវច្រើនទេតែមានណាមានបាទអញ្ចឹងយើងមើលផងបើសិនយើងរស់នៅជាមួយនឹងអ្នកដែលកើតជំងឺរបេងសួតអីចឹងណាអីហ្នឹងអាចឆ្លងមកយើងហើយយើងអាចកើតជំងឺរបេងសួតដែរឬក៏របេងឆ្អឹងដែរអ្នកអាចចឹងណាហ្នឹងយើងមើលតាមហ្នឹងបាទចឹងហើយវាតាកើតជំងឺរបេងឆ្អឹងវាឈឺឆ្អឹងហើយឈឺក្នុងឆ្អឹងណាឈឺចឹងយើងមើលតាមប្រភេទហ្នឹងតើជំងឺរបេងឆ្អឹងមានភាពធ្ងន់ធ្ងរប៉ុណ្ណាឥឡូវសំរួលសួរថាមិនធ្ងន់ធ្ងរទេអាចជំងឺរបេងឆ្អឹងហ្នឹងជំងឺរបេងឆ្អឹងជាការខូចយ៉ាងធ្ងន់ធ្ងរណាដោយសារតែវាបង្កឲ្យឆ្អឹងកងក្នុងចន្លោះពីចង្កេះណាខូចខាតឆ្អឹងកងក្នុងចន្លោះពីកមកចង្កេះខូចខាតវិកវេទាំងស្រុងកែឡើងកើតបាទនឹងចឹងបងប្អូនណាស្ដាប់ឲ្យតន់ថាជំងឺរបេងឆ្អឹងជាការខូចយ៉ាងធ្ងន់ធ្ងរដោយសារតែវាបង្កឲ្យឆ្អឹងកងខ្នងចន្លោះពីកមកចង្កេះបាទចន្លោះពីកមកចង្កេះស្ដាប់ឲ្យតន់ណាខូចវិកវេទាំងស្រុងកែឡើងកើតឃើញណាភាកច្រើនវាវាយបហាកន្លែងហ្នឹងខ្លាំងណាស់បងប្អូនស្លាក់ហ្នឹងក៏វាយបហាដែរប៉ុន្តែបើនិយាយថាច្រើនវាវាយបហាខ្លាំងជាងគេបំផុតច្រើនតែកន្លែងហ្នឹងកន្លែងឆ្អឹងកងកចាប់ពីកមកចង្កេះហ្នឹងអាចន្លោះហ្នឹងបាទវាច្រើនវាយបហាហ្នឹងឲ្យខូចត្រង់ត្រីខ្លួនហ្នឹងវាទៅវាចវេខ្លួនកមខ្នងអីចឹងទៅតែច្រើនចឹងណាជួនកាលវាយបហាខ្មងអាចឆ្អឹងវែងវែងបាទវាវាយបហាទៅលើអាចឆ្អឹងភ្លៅឆ្អឹងខ្មងជើងអីចឹងទៅអាហ្នឹងក៏មានដែរអាស្រ័យទៅលើបាក់តេរីនឹងចូលដល់ណាទេបើនិយាយចំទៅណាគ្រាន់តែភាកច្រើនវាឆ្អឹងវែងវែងហ្នឹងភាកច្រើនណាស្លាក់អីក៏មានដែរណាក៏អាចចឹងដែរអញ្ចឹងយើងស្ដាប់ទៅថាជំងឺរបេងឆ្អឹងជាការខូចយ៉ាងធ្ងន់ធ្ងរដោយសារតែវាបង្កឲ្យឆ្អឹងកងខ្នងចន្លោះពីកមកចង្កេះខូចវិកវេទាំងស្រុងកែឡើងកើតដូច្នេះវាជារឿងសំខាន់បំផុតដែលត្រូវរកឲ្យឃើញនៅរោគសញ្ញាជំងឺរបេងឆ្អឹងឲ្យទាន់ពេលវេលាបាទមានន័យថាយើងរកឃើញរោគសញ្ញារបេងឆ្អឹងឲ្យទាន់បាទកុំធ្វើប្រហែសបើសិនតែយើងធ្វើប្រហែសវាអាចរហូតដល់ខូចឆ្អឹងហ្នឹងវាកែបាទតែបើយើងរកឲ្យទាន់ពេលហ្នឹងយើងកែបានណាកែបានបាទបើរកឃើញនៅដំណាក់កាលដំបូងជំងឺនេះអាចជាបាល់ជាសះស្បើយឡើងវិញបានណាហ្នឹងយើងនិយាយថារកឃើញដំណាក់កាលដំបូង
តែបើទុកឲ្យខូចឆ្អឹងមកបបាក់កែហើយបាទនឹងបញ្ជាក់ជូនហើយបញ្ជាក់ជូនទៀតឲ្យបានជ្រាបចឹងបងបងប្អូនណាបាទអ្នកចឹងឲ្យគេនេះយើងមើលរូបឃើញហើយវាវាយបហាទៅលើឆ្អឹងកងនោះភាគច្រើនគឺច្រឡោះនឹងដំងច្រឡោះពីកមកឆ្អឹងកងខ្នងភាគច្រើនហ្នឹងបាទតើយើងដឹងថាយើងមានជំងឺរបេងឆ្អឹងដោយរបៀបណាណាសំណួរសួរថាឥឡូវយើងមើលដឹងរបៀបម៉េចណាជំងឺរបេងឆ្អឹងហ្នឹងជំហានដំបូងក្នុងការធ្វើរោគវិនិច្ឆ័យជំងឺរបេងឆ្អឹងគឺត្រូវធ្វើតេស្តមេរោគនៅក្នុងរាងកាយបាទន័យថាយើងត្រូវធ្វើតេស្តមេរោគសិនបាទនឹងខាងក្រុមគ្រូពេទ្យជំនាញផ្នែកខាងរបេងហ្នឹងគាត់ធ្វើតេស្តរោគមេរោគហើយការធ្វើតេស្តហ្នឹងគេអាចធ្វើតេស្តទៅលើស្បែកយើងគេអាចធ្វើតេស្តទៅលើឈាមបាទអាចធ្វើតេស្តទៅលើស្បែកធ្វើតេស្តទៅលើឈាមបាទហើយថតណាហើយថត X-ray ឬក៏ MRI ណាដើម្បីកំណត់ទំហំការកូនខ្លាឆ្អឹងឃើញណាបាទហ្នឹងក្រុមគ្រូពេទ្យហ្នឹងគាត់ដឹងហើយដឹងពីរបៀបធ្វើតេស្តហើយហ្នឹងបងបងប្អូនណាបាទមើលអាចមើលកំហាក់អីទៀតដល់ដើម្បីស្វែងរកមេរោគឲ្យឃើញថាអូនេះវាកើតឡើងដោយសារតែរបេងហើយណាអញ្ចឹងអានឹងគឺចង់បញ្ជាក់ជូនបងប្អូនពលរដ្ឋជ្រាបអញ្ចឹងណាបាទឲ្យបានដឹងពីរឿងថាតើត្រូវធ្វើតេស្តរបៀបម៉េចអីចឹងទៅបាទបាទនឹងគឺឲ្យបានច្បាស់ឲ្យបានជ្រាបអញ្ចឹងហើយក៏ធ្វើរោគវិនិច្ឆ័យតាមរយៈការវិភាគដែរជួនកាលយើងរស់នៅជាមួយអ្នកកើតជំងឺរបេងមានក្រុមគ្រួសារសមាជិកណាកើតជំងឺរបេងអីចឹងទៅក៏យើងត្រូវដឹងប្រវត្តិណាព្រោះជំងឺហ្នឹងដូចយើងដឹងស្រាប់ហើយថាវាឆ្លងតពីម្នាក់ទៅម្នាក់អញ្ចឹងកាលណាវាឆ្លងទៅដល់យើងណាហើយវាមិនទៅសួតវាទៅឆ្អឹងណាក៏អាចចឹងដែរអញ្ចឹងបានត្រូវសិក្សាពីប្រវត្តិអ្នកកើតនឹងគាត់ធ្លាប់ថែអ្នកជំងឺឬក៏យ៉ាងណាអញ្ចឹងណាបាទនឹងក្រុមគ្រូពេទ្យគាត់ដឹងហើយតែគាត់នឹងបញ្យលជូនបងបងពួកនៅបានជ្រាបថាដើម្បីឲ្យច្បាស់គេធ្វើរោគវិនិច្ឆ័យតាមរយៈការសួរព័ត៌មានហើយនឹងតាមរយៈការធ្វើមេរោគណាហើយនឹងថតឆ្អឹងកន្លែងណាដែលឈឺហ្នឹងបាទបាទនឹងយើងឃើញថាឆ្អឹងដែលគេថតហ្នឹងវាខូចវាបាក់វាពុកអីចឹងទៅបាទតើអាហារប្រភេទណាមានប្រយោជន៍ដល់ជំងឺរបេងឆ្អឹងឥឡូវយើងស្ដាប់ទៅបាទអាហារប្រភេទណាដែលមានប្រយោជន៍ដល់ជំងឺរបេងឆ្អឹងអាហារតលយៈភាពសម្បូរទៅដោយវីតាមីន A វីតាមីន C វីតាមីន D វីតាមីន E អាហារមានជាតិសង្កសីមានជាតិដែកមានម៉ាញ៉េស្យូមនៅក្នុងអាហារដូចជាដំឡូងជ្វាក្រូចពោធិ៍សាត់ត្រីមានអាស៊ីតខ្លាញ់ច្រើនគ្រាប់ធញ្ញជាតិសាច់សុទ្ធណាសាច់សុទ្ធអាសាច់ក្រហមអត់មានខ្លាញ់ណាស្លឹកបន្លែពណ៌បៃតងអាចជួយគ្រប់គ្រងទៅដល់ប្រព័ន្ធការពារបង្កើនការជាសះស្បើយកែលម្អសុខភាពឆ្អឹងនិងជួយរបួសឆាប់ជាសះស្បើយបាទនឹងក៏ជាសំណួរមួយដែលខ្ញុំលើកឡើងនឹងដើម្បីឲ្យបងប្អូនដឹងសម្រាប់អ្នកកើតរបេងឆ្អឹងហ្នឹងបាទអាហារប្រភេទអស់ហ្នឹងគឺវាជួយណាបងប្អូនណាបាទសម្រាប់យើងព្យាបាលផ្នែកខាងវិទ្យាសាស្ត្រពេទ្យយើងត្រូវលេបថ្នាំលេបអីចឹងហើយយើងត្រូវប្រើអាហារប្រភេទហ្នឹងគាត់ថាភាគច្រើនមនុស្សយើងវាមិនសូវជាបានទទួលទានអាហារសម្បូរទៅដោយសារជាតិអស់ហ្នឹងទេបាទមិនសូវទេដល់អញ្ចឹងវាមានការយឺតយ៉ាវក្នុងការជាសះស្បើយហ្នឹងអញ្ចឹងដល់យើងរកជំនួយក្រៅពីហ្នឹងបាទនឹងឲ្យយល់បងប្អូនបើយើងកើតយើងត្រូវការអាហារអស់ហ្នឹងអាហារសម្បូរទៅដោយវីតាមីន A វីតាមីន C វីតាមីន D
វីតាមីន E សង្កសីជាតិដែកម៉ាញ៉េស្យូមឃើញទេហើយអស់ហ្នឹងវានៅក្នុងអីនៅក្នុងទំលោងជ្វាក្នុងក្រូចពោស័កក្នុងត្រីដែលមានអាស៊ីតខ្លាញ់ច្រើនគ្រាប់ធញ្ញជាតិបាទហើយសាច់សុទ្ធស្លឹកបន្លែពោះបៃតងហ្នឹងអាហ្នឹងគឺសុទ្ធតែមានសារជាតិអស់ហ្នឹងដែលជួយណាដែលយើងត្រូវការអាហារប្រភេទអញ្ចឹងអញ្ចឹងច្រើនដើម្បីអីដើម្បីណាជួយឲ្យអាឆ្អឹងសុខភាពឆ្អឹងយើងឆាប់ជាលូតលាស់នឹងនិយាយពីផ្នែកអាហារណាបាទឥឡូវចូលទៅដល់របៀបព្យាបាលតើជំងឺរបេងឆ្អឹងត្រូវព្យាបាលរបៀបម៉េចតាមពិតវាអត់មានខុសពីរបេងសួតទេព្យាបាលគឺទ្រង់ទ្រាយលក្ខណៈដូចគ្នានឹងឯងទីមួយគឺព្យាបាលដោយប្រើថ្នាំព្រោះអាជំងឺនឹងវាកើតឡើងដោយបាក់តេរីអញ្ចឹងត្រូវវាយថ្នាំទៅទៀតទៅដែរគឺអត់អាចនឹងគេចផុតពីការប្រើថ្នាំបានទេបាទអញ្ចឹងត្រូវតែប្រើថ្នាំអង់ទីប្យូទិកណាទី2ប្រើផលិតផលបាទដើម្បីបង្កើនការផ្សះនេះប្រើផលិតផលហ្នឹងវាវាចូលក្នុងនេះមិញនេះក្នុងអាហារនេះដែលយើងហូបអាហ្នឹងវាមិនបានច្រើនទេឃើញទេអញ្ចឹងយើងត្រូវប្រើដើម្បីបង្កើនការផ្សះឲ្យដូចបានបញ្យលតែនេះចង់បញ្យលជូនឲ្យបងបងប្អូនបងជ្រាបអញ្ចឹងណាអញ្ចឹងប្រភេទដោះស្រាយវាមាន2ចំណុចណា2ចំណុចនេះគឺមានន័យថាទី1ប្រើថ្នាំពេទ្យទី2ប្រើផលិតផលផលិតផលហ្នឹងដើម្បីជំនួសនេះជំនួសប្រភេទអាហារហ្នឹងព្រោះបើយើងទទួលទានអាហារវាមិនងាយបានសារជាតិអស់ហ្នឹងទេវាមិនងាយទេណាព្រោះយើងម្នាក់ហ្នឹងមិនទទួលទានបានអញ្ចឹងឯងអ្នកឈឺហ្នឹងទទួលទានបានច្រើនទៀតអ្នកឈឺល្បេងហ្នឹងធ្វើទុកថ្នាំល្បេងហ្នឹងខ្លាំងបាទអញ្ចឹងចំណុចទី1ប្រើថ្នាំណែថ្នាំគឺថ្នាំល្បេងហ្នឹងឯងដូចគ្នាបាទថ្នាំដើម្បីសម្លាប់មេរោគល្បេងហ្នឹងណាដើម្បីសម្លាប់មេរោគល្បេងហ្នឹងហើយប្រើបាទប្រើថ្នាំហ្នឹងប្រើដូចគ្នាអញ្ចឹងប្រើ6ខែអ្នកខ្លះរហូតទៅដល់យូរចឹងទៀតណាអ្នកខ្លះរហូតដល់6ខែ2ដងអីចឹងទៅ3ដងអីចឹងទៅទៅតាមគេហៅថាភាពធ្ងន់ធ្ងរណាប្រើឲ្យមើលបាក់តេរីប្រើឲ្យមើលបាក់តេរីណាដើម្បីថាតើវាអស់បាក់តេរីនៅប៉ុន្តែបើឆ្អឹងណាដែលខូចខាតហើយក៏មិនកែបានអញ្ចឹងបានថារឿងការប្រើព្យាបាលហ្នឹងគឺថាធ្វើម៉េចឲ្យទាន់ពេលវេលាបើសិនតែឆ្អឹងខូចខាតហើយมันអាចកែបានទេពេលខ្លះគេត្រូវវះកាត់ឆ្អឹងចេញទៀតក៏មានដែរបាទនឹងចង់បញ្ជាក់ជូនអញ្ចឹងប៉ុន្តែសំខាន់គេប្រើប្រាស់ដើម្បីសម្លាប់បាក់តេរីចេញកុំឲ្យបាក់តេរីហ្នឹងវាកើតបញ្ហាតើរយៈពេលប្រហែលត្រូវការលេបថ្នាំរបេងបាទការប្រើលេបថ្នាំរបេងហ្នឹងគឺវាប្រហែលហែលគ្នាហ្នឹងពី6ខែឡើងបាទ6ខែទៅ8ខែមួយឆ្នាំអីចឹងទៅតាមបាក់តេរីនឹងអស់ឬនៅទេណាបើថាអស់បាក់តេរីហើយជាហើយអាហ្នឹងគេឈប់ហើយមិនបាច់លេបតទៀតទេតែបើមិនទាន់ទេត្រូវលេបតទៀតហើយលេបឲ្យជាប់លាប់អាថ្នាំលបេងហ្នឹងគឺត្រូវលេបជាប់លាប់ដូចគ្នាអញ្ចឹងលបេងឆ្អឹងក៏ដោយលបេងសួតក៏ដោយគឺត្រូវលេបបន្តជាប់អត់មានដាច់មួយថ្ងៃទេលេបហូរហែអញ្ចឹងទៅរហូតទៅតើមានរឿងអ្វីកើតឡើងបើលេបថ្នាំលបេងមិនបានទៀងទាត់បើលេបអត់ទៀងទាត់អត់ងាប់បាក់តេរីណាហើយបាក់តេរីហ្នឹងវាស៊ាំថ្នាំបាទអញ្ចឹងត្រូវលេបឡើងវិញទាំងអស់ណាត្រូវលេបឡើងវិញទាំងអស់ឧទាហរណ៍ថាបើយើងលេបដាច់មួយថ្ងៃគឺត្រូវលេបឡើងវិញឥឡូវលេបបាន3ខែហើយត្រូវលេបរាប់3ខែសារដើមអញ្ចឹងហើយបានរឿងថ្នាំលបេងនេះមិនមែនប្រើលេងសើចភ្លេចអីទេណា
បាទអត់មានប្រើប្រើភ្លេចអីទេគឺត្រូវតែលេបជាប់លាប់អាហ្នឹងបើចង់ឲ្យជាដាច់ហ្នឹងគឺត្រូវតែចិត្តបាទបើភ្លេចលេបថ្នាំរបេងមួយថ្ងៃវានឹងធ្វើឲ្យមេរោគស្គាល់ថ្នាំថ្នាំមិនអាចសម្លាប់មេរោគបានទៀតដូច្នេះអ្វីដែលត្រូវធ្វើអ្នកត្រូវលេបសារជាថ្មីឡើងវិញទាំងអស់ហើយដូច្នេះហើយត្រូវលេបឲ្យបានទៀងទាត់បំផុតណាទី2ប្រើផលិតផលអាហារបំប៉នបង្កើនការផ្សះបាទនេះអាសំខាន់ណាស់ហ្នឹងអាប្រើផលិតផលបង្កើនការផ្សះដើម្បីជំនួសអាបន្លែអាសារជាតិដែលយើងត្រូវការនោះមានវីតាមីនម៉ាកណូដែលខ្ញុំបានលើកឡើងខាងដើមហ្នឹងណាអាហ្នឹងគឺដើម្បីជួសជុលឆ្អឹងហ្នឹងដើម្បីជួសជុលការរលាកផ្សេងផ្សេងតែក្នុងសួតក្នុងឆ្អឹងរបស់យើងហ្នឹងទូទៅរាងកាយទាំងមូលអញ្ចឹងហើយបានយើងចាំបាច់ត្រូវប្រើប្រាស់ផលិតផលអស់ហ្នឹងហើយបើយើងអត់ប្រើទេស្មានងាយជាវាងាយជាទេព្រោះយើងហូបវាមិនបានសារជាតិអស់ហ្នឹងហ៎នេះអានេះខ្ញុំចង់ពន្យល់យល់បងបងប្អូនទាំងអស់គ្នាហើយការលេបថ្នាំលេបទៅអាថ្នាំពេទ្យហ្នឹងគឺលេបជាប់លាប់តាមតណើតាមសាច់រឿងដែលក្រុមគ្រូពេទ្យឲ្យអញ្ចឹងទៅណាប៉ុន្តែការប្រើប្រាស់ផលិតផលជាការចាំបាច់តែត្រូវធ្វើបន្ទាប់បាទចោលមិនបានទេហើយមូលហេតុដែលចាំបាច់ត្រូវធ្វើហ្នឹងដោយសារណែយើងទទួលទានអានេះវាមិនបានច្រើននេះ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 អាពពួកហ្នឹងអាហារដែលជួយមានប្រយោជន៍ហ្នឹងសម្រាប់ឲ្យរាងកាយវាមានសុខភាពល្អបង្កើនការផ្សះជួយដល់គ្រប់គ្រងដល់មុខងារឆ្អឹងអីជាដើមឡាក់ហ្នឹងគឺថាវាទទួលទានមិនបានច្រើនទេអញ្ចឹងយើងត្រូវការពពួកផលិតផលណាណែប្រើប្រាស់អាហារបំប៉នបង្កើនការផ្សះហេតុអ្វីចាំបាច់ត្រូវប្រើប្រាស់ផលិតផលអាហារបំប៉នចូលចាំថាការរលាកផ្សេងផ្សេងកើតឡើងលើរាងកាយរបស់យើងគឺត្រូវបានផ្សះដោយកម្លាំងផ្សះពីធម្មជាតិរបស់រាងកាយឃើញទេបើកម្លាំងផ្សះរបស់រាងកាយធ្លាក់ចុះហើយការផ្សះការជាសះស្បើយណាមានការយឺតយ៉ាវឬក៏មិនអាចជាបានទេចំណែកឱសថគឺជាអ្នកសម្លាប់មេរោគកុំឲ្យបង្កការរលាកបន្តនេះចាំបញ្យល់អញ្ចឹងណាបាទនឹងអញ្ចឹងបើយើងត្រូវការចាំបាច់នេះផលិតផល5មុខនេះគឺចាំបាច់ហ่ะសម្រាប់អ្នកដែលកើតល្បេងហ្នឹងគឺចាំបាច់បំផុតបាទប្រើទៅលឿនឆាប់ឈាព្រោះខ្ញុំបាត់ពិសោធន៍ជាមួយនឹងអ្នកល្បេងឆ្អឹងហ្នឹងក៏មានបាទមិនច្រើនប្រមាណទេព្រោះមានតិចប៉ុន្តែជួយឲ្យឈាហ្នឹងក៏គួរសមដែរបាទយើងទទួលទានបន្លែផ្លែឈើមិញដែលលើកឡើងហ្នឹងវាមិនបានច្រើនប៉ុន្តែក្នុងនេះវាមានអស់ហើយអាវីតាមីន A ក៏មានវីតាមីន C ក៏មានកាល់ស្យូមក៏មានស្អីស្អីក៏មានណាម៉ាញ៉េស្យូមស្អីស្អីមកចប់មកកំភ្លេហ្នឹងគឺមានទាំងអស់ដូច្នេះបងបងប្អូនប្អូនប្រើទៅហើយថ្នាំពេទ្យនឹងលេបឲ្យជាប់ទៅគឺឆាប់ឈាបាទធានាជូនមកឆាប់ឈាណាឲ្យតែបានប្រើប្រាស់ដល់កម្រិតហ្នឹងបាទអញ្ចឹងនេះជាការបង្ហាញជូនបងបងប្អូនប្អូនដែលកើតជំងឺរបេងឆ្អឹងនៅតាណាមួយដែលដោះស្រាយមិនទាន់ចេញហ្នឹងអាចមករកក្រុមហ៊ុន EBC ណាហើយការព្យាបាលលេបថ្នាំអីយើងជាមួយក្រុមគ្រូពេទ្យរបេងហ្នឹងលេបធម្មតាណាលេបធម្មតាប៉ុន្តែដាច់ខាតត្រូវតែប្រើប្រាស់ផលិតផលទៅជាមួយបើសិនចង់ជាឆាប់ហើយឲ្យជាដាច់ណាបាទអញ្ចឹងនេះជាការរៀបរាប់ពន្យល់អត្ថាធិប្បាយរបស់ខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន EBC ណាផលិតផលមាន5មុខនេះឯងដែលគួរប្រើចាំបាច់ណាបាទដើម្បីជួសជុលឆ្អឹងដើម្បីជួសជុលការរលាកផ្សេងផ្សេងទាំងការរលាកសាច់ដុំការរលាកឆ្អឹងណាទាំងជួសជុលសន្លាក់ជួសជុលស្អីស្អីដែលខូចខាតហ្នឹងគឺថាមកកំភ្លេហ្នឹងឯងបាទអាចតំណាក់តំណងមកតាមរយៈទូរស័ព្ទ3ប្រព័ន្ធហ្នឹងហើយចង់ចេះចង់ដឹងចំណេះដឹងផ្នែកសុខភាពហ្នឹងគឺក្នុង YouTube ហ្នឹងឯងមានមកកំភ្លេហើយបានទស្សនាហើយស្វែងយល់ហើយកុំភ្លេចបងបងប្អូនជួយ share បន្តគ្នាផងណាដើម្បីឲ្យបងបងប្អូនដទៃហ្នឹងគាត់ចេះគាត់ដឹងផង
បាទអញ្ចឹងសូមអរគុណសូមជម្រាបលាបាទជួបគ្នានៅប្រធានបទក្រោយៗទៀតបាទ